លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ lúc này đang chụp nét chụp bắn tam chui tam trùm chéng dọc ác xá hầu còn nâng miền ác cả bàn tay tuột lát tập hợp càng nghi lỗ sập tới tam chất prát ná hầu bây giờ nét roxy nâng miền lôi cả hồ châu đôi tật bạ tầm nụp trong buồng rừng cừu xa nâng rừng sài há miền tây phía bãi mềm lục lên đôi sờ mọi những score chấm chửi thiệt đầy bông mận pro Arisai rồi bỏ ở lúc này đã cao chân nằm chơi lời thằng này Arisai thật lạ cho. Mình bánh hà chơi chân đã nâng áo lúc này cho một đọc rãi nơi thằng này. Rồi cái cả nghĩa cơ đời chìa một rồi bỏ bởi trăm thằng này rồi bỏ lúc này. Đã chụp tại rừng smog smanh lúc bạc đọc cả đọc rãi. Rồi hốt bà đà áo mình ở rộng thả tàn tấn. Bằng coi chi chùm lúc bố tại phiếp các đáy của hai. Cô có bấy thua chật áo trôi chết. Đâm bấy chi viên bì bánh hà thằng ở này. ចំពោះរឿងគ្រួសារនិងរឿងស្នេហាអាចនឹងជួបរឿងរកម្មប្រកោចច្រើនបើមិនចេះអត់ធ្មត់ឆ្នាំខាធាតឈើពងយៈស្រីលោកអ្នកដែលកើតឆ្នាំខាថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបអ្នកចិត្តបុណ្យតាមជួយជ្រោមជ្រែងអនិតស្រឡាញ់ហួសពីការស្មានលោកអ្នកនឹងមានឱកាសទទួលបានការងារល្អស្របទៅតាមចិត្តប្រាថ្នាហើយបើជាអ្នករកស៊ីនឹងមានលុយកាក់ហើយចូលដូចទឹក ចំពោះរឿងគ្រួសារនិងរឿងស្នេហាមានតែភាពផ្អែមល្ហែមយល់ចិត្តគ្នាល្អក់ល្អឿនដោយស្រមោចនិងស្គាល់ឆ្នាំថោះធាតឈើពងមនុស្សស្រីអរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះល្អបង្គួរលោកអ្នកនឹងជួបអ្នកចិត្តបុណ្យតាមជួយជ្រោមជ្រែងប៉ុន្តែក៏គង់មានចិត្តចង់បានផលប្រយោជន៍ពីអ្នកខ្លះៗវិញផងដែរលោកអ្នកនឹងមានឱកាសទទួលបានការងារល្អស្របទៅតាមចិត្តប្រាថ្នា ហើយបើជាអ្នករកស៊ីនឹងមានលុយកាក់ហូរចូលល្មមគួរសមចំពោះរឿងគ្រួសារនិងរឿងស្នេហាគឺមានតែការយល់ចិត្តគ្នាឆ្នាំរោងធាតមាសពងទេវតាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះមិនសុំកិច្ចការងារទាំងឡាយទាំងពួងរបស់អស់លោកអ្នកនៅថ្ងៃនេះនឹងប្រព្រឹត្តទៅមិនសូវរលូនប៉ុន្មាននោះទេ លោកអ្នកអាចនឹងជួបនៅប្រភេទមនុស្សដែលចាំតែទទួលនៅផលប្រយោជន៍និងមើលបំណាំអ្នកប៉ុណ្ណោះដូច្នេះចូលចាំជាប់នៅក្នុងចិត្តនៅសេចក្តីអត់ធន់ស៊ូទ្រាំទើបរឿងរ៉ាវអាក្រក់ៗចេញឆ្ងាយពីអ្នកបានចំពោះរឿងគ្រួសារនិងរឿងស្នេហាមានភាពរកម្មប្រកបបន្តិចបន្តួច ឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះមិនជុំកិច្ចការងារទាំងឡាយទាំងពួងរបស់អស់លោកអ្នកនៅថ្ងៃនេះនឹងប្រព្រឹត្តទៅរលូនដោយសពមួយដងគ្រាន់តែពុំសូវមានផ្លែផ្កាដោយអ្វីដែលអ្នកប្រាថ្នាឡើយបាយចំពោះរឿងគ្រួសារនិងរឿងស្នេហាគ្មានបញ្ហាល្អកកអ្វីធំដំឡើយ ឆ្នាំមុំីធាតភ្លើងពងទេវតាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមុំីថ្ងៃនេះអរិស័យធ្លាក់ចុះលោកអ្នកនឹងមានអារម្មណ៍តានតឹងខ្លាំងធុញថប់តាប់ត្រមល់ព្រោះតែការងារអ្នកមានអ្នកជ្រៀតជ្រែកធ្វើមុខខុសក្រោយធ្វើក្រៅខុសមុខត្រូវច្បាយនេះស្ដីបន្ទោសចំពោះរឿងគ្រួសារនិងរឿងស្នេហាមានតែភាពអរកម្មប្រកបខ្លាំងឈានទៅដល់ការបែកបាក់ទៀតផងបើសិនជាគ្មានការអត់ធ្មត់ឆ្នាំមុំីធាតមាសពងទេវតាស្រី លោកអ្នកដែលកើតក្នុងឆ្នាំមុំែថ្ងៃនេះអរិស័យល្អបង្គួរលោកអ្នកអាចបំពេញការងារទាំងឡាយទាំងពួងបានសម្រេចដោយសេចក្តីពងបំណងប្រាថ្នាហើយលទ្ធផលក៏ទទួលបានសមទៅតាមកិច្ចខំប្រឹងប្រែងរបស់លោកអ្នកគ្រាន់តែចង្វាយនីមិនសូវមើលឃើញតែប៉ុណ្ណោះសម្រាប់រឿងគ្រួសារនិងរឿងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាត្រជាក់ត្រជុំដោយទឹកអង្គបំពង់ខ្ចីឆ្នាំវកធាតដែកពងយៈប្រុស លោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះស្ថិតនៅមួយជុំកិច្ចការងារទាំងឡាយទាំងពួងរបស់អស់លោកអ្នកនៅថ្ងៃនេះនឹងប្រព្រឹត្តទៅរលូនដោយសពមួយដងគ្រាន់តែពុំសូវមានផ្លែផ្កាដោយអ្វីដែលលោកអ្នកប្រាថ្នាឡើយបើចំពោះរឿងគ្រួសារនិងរឿងស្នេហាមានភាពផ្អែមល្ហែមធម្មតាមិនមានបញ្ហាចោតនោះទេឆ្នាំរកាធាតដែកពងយៈប្រុស លោកអ្នកដែលកើតឆ្នាំប្រកាសថ្ងៃនេះរិស័យល្អបង្គួររាល់កិច្ចការងារដែលលោកអ្នកប្រកបគឺដំណើរការរលូនទៅមុខជាធម្មតាលោកអ្នកអាចនឹងជួបនៅរឿងមិនសប្បាយចិត្តខ្លះប៉ុន្តែសេចក្តីអត់ធន់ឧបសគ្គទាំងប៉ុន្មាននឹងរលីបាត់អស់ចំពោះរឿងគ្រួសារនិងរឿងស្នេហាមានការយល់ចិត្តគ្នាជាធម្មតា
chnem chó thiệt đầy bông dạ sầy lúc nẹt đại ca chnem chó ngày ni ở đây xây làng cốt trở đại lúc nẹt tập tụ bàn chấm nong đại thay mấy cả đầu thông nơi khnông chạy chi vất đại lúc nẹt bông chẳng bán mốc chỉ dù nơi khnông rồi bông cua sa bộ bình tận đại phết sờ bài rìa rìa sụp hẹp mong cốt mình thọp miên pi môn sờ lau chnem cỡ thiệt tật bông mình được sầy ở đây xây rồi bỏ ở lúc nẹt đại ca chnem cốt ngày ni lỡ bông cua lúc này ai bấm pin càng nghĩ tương lai chẳng buông bàn xâm rạch đôi sự cái đấy bong bầm nồng bật nè hai là tập hơi có tự tụ bàn xâm tới tam cách khẩm prang prang rồi bỏ nè còn tạm biệt mật rùm càng nghĩ khá cho một bầm bạn tập chất ở bỏ nè xâm ra bởi rừng cổ xa nâng rừng xa này hả miền phiếp em là hếm dù chất khí tự vinh tự mốc tôi chạy tôi chung đôi tắc ốc bầm bông chay bàn tay cho chồng chăm thá bà cà nà lục nẹ hiện tại bà cà sẽ cả đây cao khăn tại bình tích nụ cà đây mong sao nâng rụt mộc rộng lục nẹ chạy chiếm bình khăn.